ប្រពៃណីជាតិខ្មែរក្នុងឱកាសឆ្នាំថ្មីឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2568គ្រិស្តសករាជ2025យើងខ្ញុំតំណាងឲ្យក្រុមហ៊ុន Karavin Development សូមគោរពបួងសួងដល់ទេវតាឆ្នាំថ្មីព្រះនាមកុរកៈទេវីសូមប្រោសប្រទានពរជ័យដល់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញានិងអតិថិជនជាទីស្រឡាញ់សូមទទួលបាននៅពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរចម្រើនរុងរឿងជោគជ័យគ្រប់ភារកិច្ចការងារគ្រប់ក្រុមគ្រួសារ សូមជូនពររាល់ការធ្វើដំណើរទៅកាន់ស្រុកកំណើតទីកន្លែងកម្សាន្តនានាទទួលបាននូវសុខសុវត្ថិភាពទាំងទៅនិងត្រឡប់មកវិញក្នុងឱកាសឆ្នាំថ្មីនេះ ពីយើងខ្ញុំជាបុគ្គលិកគ្រប់ជាន់ថ្នាក់របស់ក្រុមហ៊ុន Karavin Development សូមអរគុណ ឡងក្រមុំអញ្ជើញរង